โดยธรรมดานี้โลกโดนัลด์ทรัมป์มีประสาทาคือดำใบปงรึ้งจำนองเป็นกิจกรรมระเวียงสหรัฐอเมริกันกัมพูชาการนี้เธอเอาเนี่ยดับบานเคยเปิดเมียนนี้นำเขียนเสียตึกจัดครุกนึกสมานธากรมล็อบบี้หรือว่าขวางคือปู่ตูดอยองในวอชิงตันบานโจลตัดดอนโลกประเทศในทวีตไม่ได้ให้ ฉันเคยเปิดเมียนนี้ดับบงก่อนนึกขอเจ็ดผ่องได้แต่ไม่ได้ก่อก่อนยื่งยืดเชียงปู่เวียมาเลซ้ำอาควางเวียกันแต่บานเจ็ดเธอบากขมายสไลต์แต่เวียจ้องถ่ายจังด้วยเจ้าบาดแต่เมียนจมน้อยดาลบังฮันธานี่จะเปิดเมียนก่อเหาะจะเฟกนิวส์คือเปิดเมียนนี่เมียนไงข่ายให้กล่าวปีขมายยื่งหายเนี่ยนะดาลบันล้ำเปิดเมียนนี้ ก็อ้างท่าจนเจ็ดกามรุนก็บานตัวตัวได้อนุกรอโดยคะแนนให้ได้พอดมิเอนเดธาจนเจ็ดกามรุนอาจโจมมาสหรัฐอเมริกได้มันบัตรเมียนวีซาบานขนมเรียเปิลซามสดไงนู้นคือเสด็จโดยคะแนนแบบบัตรหนึ่งพอดมิเอนสได้ปีกัมพูชากรันตายโดแคนเบเดียนส์หนึ่งแคนเบเดียมาเชีย แคมรูนเนียนส์หนึ่งแคมรูนแต่เป็นเนาะหายชั่วเพจคือชาร์ลส์เนเฮเมียเน็ตเวิร์กคณะดาวเรื่องระเบียบปันหนึ่งขมายเกิดชั่วท่า breaking news URL คืออาศัยฐานระบอแคมรูนคือเชีย TV CNN ตัวเองคณะดาวปอดมิ้นระเบียบปันหนึ่งขมายคือ TV BBC บางครั้งมันดังทานเนี่ยสายเว็บไซต์หนึ่งเกตเตอร์กาจองบานไซน์นู้นเต้ปิดประกาศเพราะมันเคยจำเนงตรงนั้นซะแต่เฟอร์เอ๋ยขมายก็ได้การมรุนยังนู้นก็ได้ชื่อว่าแบบนำในรถสวดปอดเมียนบางครั้งตุ่มปัวดาวปรับท่าปุ่นนี่เจียนหน้า about us เมียนเซเซสเตอร์แต่โดยคเนียคือเกตาบ่มน้องระบอกเกคือสายดำนังบันต้นหนึ่งเปียจะจามารามรูเมอร์สดาลเปียปันหนึ่งนโยบายอาชีวกรรมปัจจัยกับวิทยาการกำซานวิทยาศาสตร์สกปรกเพียบหนึ่งบรรดาเปิดเมียนพิภพโลกอาโจมเมอร์บานปีมร้อยเก้าสิบประเทศให้เอลานี้รวมแตงสูดังขังตะบงหุ่นพองเขาคเนียบันเต็กตรังทีวีซีเอ็นเอ็นอาอังธาตีตั้งระบอกเก ทางทีวีซีเอ็นเอ็นอาอังธาตีตั้งระบอกเก๋ทัดเนาสังกัดมิดแชมกรงหลงคางตะบงให้เมียนสาขาเชียงมาเพย์ปีสาขาตูแตงปิภพโลกจำนายไอทีวีบีบีซีอาอังธาตีตั้งระบอกเก๋ทัดเนาสังกัดบริกสตันกรงหลงไปคางตะบงโดยคืนนี้ แต่เมียนสาขาแต่เชียงดับในตูแตงปิภพโลกบาสรับสกเลเตอร์นี่คือเจียเฟกนิวส์บ่าทางสถานตูสหรัฐอเมริกในพรมเพ็งก็ประหารเจียบานปะเดซายปอดเมียนนี่ใส่ใบตาให้อลูนเนียงเมนสลับจิตีกรุบรับอ่านชมสลับจุมเรียบให้ทาเฟกนิวส์คือเจียจุมงื้อเรียตบาดดากำปงตาเรียวดาวเตี้ยเป็นเฟซบุ๊กหนึ่งบรรดาสังคมตะไตเตียด มันสั่งแม่งเขียนบานลุยสรังโยบัดสัมพีระบอบวิชุเวโยไอหนึ่งเปียเจประติกอย่างสาหาวระบอบยุเวจวนชมวเรจบัดโซริยกายโยมักจะสายบรรโตนกน้องปินิปินุโลกห้องจะกระบาดไหมทั้งไงนี้ก็บานประกาศทาการบาซานสวิตเฟอร์บาน โลกก็สมลุยโยกระบอกเกมาจุยสายบรรโตเอาผ่องได้บาเรื่องนี้บามาจ้าอัตบัตมาจ้าสมเลงมาจ้าดนตรีเกเรซาซิปยืงตัวโยกระบอกเกมาออกสายก็มันจะกากูไล่คือเวียบมเปียนหนึ่งสิทธิ์เนี่ยนิปนระบอกเกก็บรรตายยืงนำเคลียกิทธายืงช่วยแชร์โอเคมาจ้าใส่เรื่องโลกมาเชียร์เหมือนคังเต้ สนมัตหายังจดบุตรงแชร์ให้ไล่หรือก็เหมือนไล่เอาเกตเจ้าบัตรโลกห้องจะกราบบารมีโลกเติร์กยกไอปี Facebook หมอบสายให้โลกนี่เยธาโดยไม่ได้คลาบะส้มช่วยสดับปีเข้มห้องจะกราบบารมีบัตรเข้มเติร์กได้หนึ่งลือโลก
ប្រធានវិជុខ្មែរពិភពលោកនាយកប្រធានខ្មែរពិភពលោកវិជុសានសុវត្ថិនឹងគឺគាត់បានដកស្រង់សម្ដីពីបងប្អូនជាប្រវត្តិយើងដែលមិនសប្បាយចិត្តនឹងពេញចិត្តចំពោះគណៈបកប្រជាជនសប្ដងថ្ងៃដែលកាន់អំណាចជាង30ឆ្នាំមកហើយនឹងគឺថាមានការធ្វើការរដ្ឋប្រហារជាច្រើនណាប្រតិកម្មជាច្រើនទៅលើសម្ដេចនាយកដែលគេហៅថាសម្ដេចអីនោះ ឥឡូវនឹងគាត់ដកស្រង់ចេញពី Facebook ដកស្រង់ចេញពី Facebook នឹងផ្ញើទៅលោកសានសុវត្ថិដើម្បីឲ្យគាត់បានចាក់ស្ដាប់ទាំងអស់គ្នានៅក្នុងវិទ្យុខ្មែរពិភពលោកបាទខ្ញុំឥឡូវនេះគឺខ្ញុំពីដើមខ្ញុំមិនសូវហ៊ានទេខ្ញុំមិនដែរដកស្រង់ចេញពី Facebook អីទេខ្លាចខុសសិទ្ធណាខ្លាចខុសច្បាប់ណានេះជាសិទ្ធរបស់បងប្អូនប៉ុន្តែបើតាមលោកនាយកវិទ្យុខ្មែរពិភពលោកគាត់ថាសិទ្ធបងប្អូនមិនមែនក៏ប៉ុន្តែគេដាក់នៅក្នុងបណ្ដាញសង្គម ក៏ចាប់ផ្ដើមដកស្រង់ចេញពី Facebook នានានៅថ្ងៃនេះគឺលោកនាងប៉ៃប៉ៃលីគាត់បានថតសម្លេងក្មេងម្នាក់អាយុ11ឆ្នាំណាសូមស្ដាប់ដូចតទៅបាទ11ឆ្នាំដែលមានអត្តន័យយ៉ាងណាសូមបងប្អូនលោកស្ដាប់ដូចទាំងអស់គ្នាបាទសូមជួយស្ដាប់ ចូលរួមពិធីដង្ហែដើម្បីអីដែរចាដល់ពេលគៀមទៀតរបស់អាយុប្រហែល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 អាយុប្រហែ
vậy sao mai của anh chứ? Đồ sai đã xí nó mạch vây mà bật chạy tình mở. Đồ sai đã xí mình lấy thật chiếu sao đồ. Còn sai nhưng đã lục ở kia sao để xí vậy? À hai chỗ đã rân đồ, đồ rân đã kha nó mạch đá. Đồ rân đã kha nó mình lấy thật yếu đồ. Hay xùm rân chưa bật thiên ra sập phía. Đã lục à nụ bật thiên cầm thật khá chưa bật thiên. Chia bật thiên ra sập phía vậy. Ok hai chỗ đã đồ ni đã ra nó mạch vây. Đồ ni đã ra nó mình lấy thật đồ. Bọn giả ni ở áo chai vì ở trên cây các bạn có hóa miệng đạn là xây chú lông sơ mô ra cho không nâng người. Ôi chú, hay chú là xây chú lông sơ mô ra chứ nạ kế? Lên xây chú lông sơ mô ra thờ chì chạy dìa rồi bắt lục ở trên xa mở xì. Hay xử lãnh lục ở trên xa mở xì ấy? Là ta đây bắt xử lãnh quạt. Quấy quạt lại chìa phô rốt quạt xe xe xì. Chìa phô rốt quạt mà tôi khôn sáng quạt. Mình đã kết phí riêng kết tình luộc đây ấy ơi dù mình. Ok, ông con chờ anh vui dùm anh. Dạ. Chà, bọn con chờ nông chết mai ni hai cư chứ dùm đây. Bọn con cứ mai ngay dù tao vui chứ nám cứ mình là này. Bọn con cứ mình là bọn ngay cư chết để cứ hôn anh tèm đập. Chà, bọn con cứ chạy em lấy video đi bọn. Cứ mà kê nào hồn sáng ơi. Dạ, hồn sáng. Nên chỉ biết tích là bọn con con khmai dương sắp sạc ảy dụ đọc bộ chân nằm nét hồn sáng của ta sắp đập xâm đầy khmê nhờ dụ đọc bộ chân nằm tàu hai bọn con tăng ớt đây nâng rung xăm sắp đập dụ mai phục lục nâng đại bàn sắp đập hỏi nâng xông chui xe nâng chui bị chà nà tăng ớt nè bà xông ớt cân nâng xông chìm rịp liệt bà Alo nè nè mẹ nâng sắp đập chế tí cử rụp rập án Internet rước có online radio đại bộ dương cầm bông tài chui khi palette sắp ngày ní mình dù mình chạp tế có nâng lên tài chìa tin nì dung tiền ai bro mà nút sắp ngày nâng chọc sao chiêu riêu rôk sạp lờ world wide web tái nâng phát đào đà râm màu lớ Facebook vinh bà sắp ngày ní có cầm bông tài miên tùm nô tàu bạp nâng tài hái bà dân khơi thà còn dương nâng nông vị trụ Khmer bị phục lốt có cầm bông ta chập đám post nửa tí rồi bọc luôn ánh tôi lừa Facebook mình đá hơi đài nhưng khi anh ta khmui sợi xin kết chà bàn thơ rừng nế môn kê à nhưng bàn thơ môn
ដែលមកចូលរួមនឹងវិទ្យុយើងទៀតផងឥឡូវនេះធ្វើបានល្អបាទនេះធ្វើបានមុនគេល្អជាងគេនៅលើ Facebook យើងអាចផ្សាយសំឡេងផងរូបភាពផងជាវីដេអូមនុស្សចូលចិត្តមើលចូលចិត្តស្ដាប់ម្នាក់ទៀតគឺលោកប្អូនខខរបស់ខ្ញុំគឺលោកខេងខេមរៈបាទឃើញលោក Post បាត់សម្ភារជាមួយនឹងបណ្ឌិតយ៉ងពៅប្រកបដោយរូបថតលំដាប់ដំណើរជីវិតពីតូចដល់ធំធ្វើបានល្អណាស់ខ្ញុំមិនដឹងមិត្តយើងណាផ្សេងទៀតបានចាប់ផ្ដើម post នាទីរបស់គេលើ Facebook នោះទេអាចនឹងមានអាចនឹងមិនមានព្រោះពួកកូនយើងនឹងភាគច្រើននឹងច្រើនតែចាស់ចាស់ហើយក៏មិនសូវជំនាញរឿងបច្ចេកវិទ្យាសម័យថ្មីបាទបច្ចេកវិទ្យាព័ត៌មានពួក IT បែបនេះពិបាកធ្វើខ្លួនខ្ញុំដែលគិតថាខ្លួនឯងក៏ចេះឆ្កឹះចេះស្គាល់មកក្រែនបាដែរនោះក៏ទើបតែនឹងយកពីនេះពីនោះមក post បានមានប្រមាណថ្ងៃនេះដែរតាមពិតក៏ចង់ post កម្មវិធីផ្សាយទាំងមូលតែវាធំពេកបាទពិបាក convert យ៉ាងណាក៏ដោយវាគឺជាច្បាប់ធម្មជាតិដែលរលកថ្មីតែងតែបោកមកជំនួសរលកចាស់យើងមើលតែប្រដាប់ប្រជាទឹកគឺទូរស័ព្ទសពថ្ងៃនេះនៅមានអ្នកណាគេប្រើទូរស័ព្ទផ្ទះទៀតគេដាក់ឲ្យតែល្អមើលប៉ុណ្ណោះបាទទូរស័ព្ទដៃនៅសោតក៏វិវត្តពីធំកំរិញកំរាំងមើលតែតេអូរបស់ទីហាននំសាមកនៅទូចស្ដើងដូចក្រដាសបាទទូចមួយបាននិយាយពីលោកបណ្ឌិតថ្មីគឹមសុខដែលមិត្តអ្នកស្ដាប់បានប្រាប់ខ្ញុំថាលោកពូកែនិយាយដោយលោកបណ្ឌិតកែមលីហើយខ្លះក៏ថានិយាយបានល្អជាងទៀតផងនោះខ្ញុំក៏នៅមិនទាន់ដែលបានស្ដាប់លោកនិយាយនោះទេទោះជាម្សិលមិញខ្ញុំបានយកបទសម្ភាសរបស់លោកជាមួយនឹងវិទ្យុវេយោមកចាក់ផ្សាយបាទសូមជម្រាបតាមត្រង់ខ្ញុំមិនបានស្ដាប់ទេបាទគេថាល្អក៏ល្អនឹងគេទៅតែខ្ញុំបានសង្កេតឃើញថាមានបងប្អូនខ្មែរយើងខ្លះដូចជាលោកមួយប្លុងដាំរិនអ្នកនិពន្ធសភៅហេតុអីបានជាយើងសំគិះឲ្យចេះអត់ទោះមែនឈ្មោះយ៉ាងទេសភៅគេឈ្មោះហេតុអីយើងអីចឹងបាទលោកមួយដាំរិនហាក់ដូចជាមិនជឿថាលោកដុកទ័រគឹមសុកនឹងជាកែមលីទី2បាទខ្ញុំបានកាត់បត់ប្រតិកម្មមួយទៅនឹងគំនិតលោកកឹមសុខដែលប្រដូចអាខ្វាងហ៊ុនសែនទៅនឹងឆ្កែឆ្កួតក្នុងបទសម្ភាសន៍មួយរបស់លោកលោកច័ន្ទឈនដែលខ្ញុំធ្លាប់យកប្រតិកម្មរបស់លោកទៅនឹងព្រឹត្តិការណ៍សហព័ន្ធខ្មែរកម្ពុជាក្រោមបែកបាក់គ្នានឹងលោកបានសរសេរដូចនេះបាទបាទឆ្កែពេតទោះបីជាឆ្កែធម្មតាមិនឆ្កួតក្តីនឹងឆ្កែនោះឆ្កួតក្តីកាលណាយើងធ្វើឲ្យឆ្កែវាតលច្រកច្បាស់ជាឆ្កែនោះវាបែរមកខាំយើងភ្លាមមិនថាយើងមានគ្រាតិចឬច្រើននោះឡើយនេះបើគិតតាមនិស័យឆ្កែដែលជាសត្វលេរឆាននេះជាសច្ចភាពតាមន័យអត្តានុរូបតែបើចង់បង្ក្រាបឆ្កែឆ្កួតមែនទេនោះដើម្បីកុំឲ្យឆ្កែឆ្កួតនោះវាអាចខំសត្វដតីនិងមនុស្សកុំឲ្យមានជំងឺឆ្កួតដោយឆ្កែឆ្កួតនោះគេមានវិធីល្អមួយគឺប្រើកំភ្លើងដែលប្រើម្ជុលមានថ្នាំបាញ់ធ្វើឲ្យឆ្កែឆ្កួតនោះដួលសន្លប់ទើបគេចាប់វាយកទៅព្យាបាលឲ្យបានជាសះស្បើយពីជំងឺឆ្កួតមកជាឆ្កែជាធម្មតាវិញតែក្នុងករណីនេះគឺនិយាយពីលោកហ៊ុនសែនដែលជាមនុស្សមានឋានៈជាប្រមុខរដ្ឋាភិបាលដែលមានវិចារណញ្ញាណជាមនុស្សខុសប្លែកពីសត្វឆ្កែហើយចង់ទម្លាក់គាត់ពីតំណែងស្របច្បាប់នោះគឺមានតែខ្មែរទាំងនគររួមរងគ្នាឈប់គ្រប់គ្រងគាត់ជាប្រមុខរដ្ឋាភិបាលបន្តទៅមុខទៀតតើលោកកឹមសុខនឹងអាចរកខ្មែរច្រើនលានអ្នកដើម្បីធ្វើឲ្យលោកហ៊ុនសែនសុខចិត្តយល់ព្រមចុះពីអំណាចបានដែរឬទេបើធ្វើបានគឺជាការប្រប្រែងណាស់ហើយសូមកុំភ្លេចឲ្យសោះថា
លោកហ៊ុនសែនក្រៅពីមេធំយួននៅពីក្រោយខ្នងគមត្រូនោះហើយក៏នៅមានខ្មែរខ្លះព្រះសង្ឃខ្លះមេតិហ៊ានខ្លះកូនតិហ៊ានខ្លះនិងអង្គទូតខ្លះគមត្រូគាត់ផងដែរដូច្នេះដំណោះស្រាយដ៏ល្អបំផុតនោះគឺបើលោកកឹមសុខនឹងអាចទៅនិយាយជាមួយរដ្ឋាភិបាលបារាំងនិងរដ្ឋាភិបាលឥណ្ឌូនេស៊ីដែលជាសហប្រធាននៃកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីសដែលពីកម្ពុជាថ្ងៃទី23តុលាឆ្នាំ1991នោះហើយនឹងប្រទេសទាំងឡាយទៀតដែលជាហត្ថលេខីខ្ញុំជឿថាវានឹងអាចផ្ដល់នូវលទ្ធផលល្អចំពោះជនជាតិខ្មែរយើងនឹងប្រទេសកម្ពុជាយើងជាពុំខានឡើយនេះជាដំណោះស្រាយស្របតាមច្បាប់អន្តរជាតិក៏ដូចជាច្បាប់ជាតិខ្មែរយើងផងដែរសត្រូវធំរបស់ជាតិខ្មែរមិនមែនហ៊ុនសែនទេគឺយួនមិនបានជាខ្ញុំហ៊ានថាយ៉ាងនេះពីព្រោះខ្ញុំបានស្ដាប់លោកហ៊ុនសែននិយាយតាមទូរទស្សន៍ជាតិតូតូកថាវាមានតែនៅពីលើក្បាលមកខ្ញុំសូមនិយាយដោយត្រង់ព្រោះថាចង់ឲ្យនិយាយត្រង់ទៅត្រង់មកបើត្រង់ទៅត្រង់មកយើងត្រូវនិយាយត្រង់ហើយនិយាយឲ្យប្រជាជនខ្មែរបានដឹងកងទ័ពវៀតណាមនៅកម្ពុជាជាង100,000នាក់ខ្ញុំអាយ៉ងវៀតណាមមិនក៏អស់លោកខ្មែរខ្លះមើលរំលងយួនដែលជាសត្រូវធំមកអស់របស់ខ្មែរទៅវិញសូមមេត្តាប្រើខួរក្បាលឲ្យបានច្រើនជាងប្រើបេះដូងសូមទោសផងចុះមានខ្មែរអ្នកចេះដឹងយើងជាច្រើនខ្លះដែលមិនបានមើលឃើញយួនជាសត្រូវធំមកអស់របស់ខ្មែរគឺបានមើលឃើញតែខ្មែរគ្នាឯងជាសត្រូវស្លាប់រស់របស់ខ្មែរតែប៉ុណ្ណោះនឹងហើយដែលលោកប៊ុនច័ន្ទមលលោកបានថាជាចរិតខ្មែរនោះខ្ញុំនៅចាំពាក្យចាស់ថាសៀមមិនចោលក្បួនយួនមិនចោលពុតខ្មែរសុត្រុតមិនចោលចែចូវចែចូវមានន័យថានិន្ទាឈ្នាននេះរវាងគ្នានឹងគ្នារុកគួនចាក់ដោតញុះញង់ឡាសៀមមិនចោលក្បួនគឺពិតណាស់កាលខ្ញុំនៅជំរំខៅឥដាងមានតិហ៊ានសៀមបរឡានតិហ៊ានចូលមកជំរំដើម្បីរកក្មេងកំព្រាខ្មែរដែលគេជឿថាជាអ្នកមានបុណ្យមកកើតតែនៅពេលនោះខ្មែរយើងបានដឹងជាមុនបានយកក្មេងទាំងអស់ចេញពីមណ្ឌលកុមារកំព្រាយកទៅផ្ញើតាមផ្ទះខ្មែរភៀសខ្លួននានាហើយតិហ៊ានសៀមមិនអាចយកក្មេងកំព្រាខ្មែរណាមួយបានឡើយរីឯយួនវិញក៏មិនដែលចោលពុតដែរជាពិសេសស្រីយួនហើយខ្មែរយើងក៏មិនចោលការចរណែនមានទីឈ្នានេះនឹងគ្នាផងដែរអូខេនេះគឺជាគំនិតរបស់លោកកៅចាន់ឆនមកយល់អញ្ចឹងក៏ជាគំនិតរបស់លោកសម្រាប់យើងដែលមិនមែនជាអ្នកប្រាជ្ញាជាបណ្ឌិតអីទេគ្មានបណ្ឌិតបណ្ឌួយអីជាមួយគេទេពួកជាចិត្តនិយាយច្រើនបាច់ប្រប៉ោចយើងគិតថាយួនគឺជាសត្រូវអារឿងនេះយើងដឹងទាំងអស់ហើយយើងជេររាល់តែថ្ងៃហ្នឹងហៅវាអាកន្តូបអាយួនអាចិនអាស្អីហ្នឹងអ្នកណាក៏ដោយដែលមកបំផ្លាញប្រទេសកម្ពុជាអានេះជាសត្រូវធំតែប៉ុន្តែក្នុងពេលជាមួយគ្នាវាមានអាខ្មែរចង្រៃប្រមាណអ្នកហ្នឹងយើងមិនអាចទុកវាបានទេអាខ្មែរបែបហ្នឹងនោះចាំបើវាក្បត់ជាតិវាទៅចូលគេទោះជាវាដឹងថាមានចង្វាយវានៅលើម្បែងក្បាលវាហើយមិនក៏វាមិនបះបោមិនធ្វើអីឡើងតស៊ូឡើងអានឹងបើវាស្រឡាញ់ជាតិបើវាសប្បាយរាល់ថ្ងៃអញ្ចឹងអានឹងយើងត្រូវតែប្រឆាំងនឹងវាអាមនុស្សនឹងវាមិនព្រមមកជានាជាមួយនឹងយើងទេពួកវាវាមានកម្លាំងមានតបមានស្អីស្បត់ស្បែតែជួយការពារវាពួកវាមិនធ្វើឲ្យខ្មែរយើងទៅធ្វើមិនកើតខ្មែរយើងអាចក្រោកបានទាំងអស់គ្នានោះបើសិនជាយើងក្តៅក៏ហាយទៅតែមែនទេបាទសប្ដាហ៍នេះបាទចំតិនដល់កតែដឹងបាទអរលោកនាងមានស្ដាប់ជាទីគ្រប់រាប់អានស្ដីពីបញ្ហារបស់សហព័ន្ធខ្មែរកម្ពុជាក្រោមដល់ខណៈនេះគណៈកម្មការនាយករបស់សហព័ន្ធកំពុងតែជួបនឹងបញ្ហាបែកបាក់គ្នាបាទបែកបាក់គ្នាទីណាយរវាងលោកប្រធានប្រតិបត្តិថាច់ណុកថាច់និងសមាជិកគណៈកម្មការនាយកដតីទៀតដែលមានគ្នាទាំងអស់13អង្គនឹងរូបបូក2បាទ2ហ្នឹងគឺពួកឧត្តមទីប្រឹក្សាបាទឬនិយាយមួយបែបទៀតគឺការខ្វែងគំនិតគ្នារវាងអ្នកដែលទៅរួមប្រជុំសន្និបាតប្រចាំឆ្នាំនៅក្រុងអាត់ឡង់តារដ្ឋ Georgia កាលពីខែធ្នូឆ្នាំ2016ហើយនឹងអ្នកដែលទៅរួមប្រជុំនៅ Las Vegas រដ្ឋ Nevada
កាលពីខែមករាឆ្នាំ2017បាទខាង Las Vegas ក្រោយប្រជុំរួចក៏បានប្រកាសដកលោកថាច់ងុកថាច់នៅកាណាដាចេញពីតំណែងប្រធានប្រតិបត្តិរបស់គណៈកម្មការនយោបាយហើយតែងតាំងលោកថាច់វៀងនៅប្រទេសបារាំងជំនួសវិញលោកថាច់ងុកថាច់ក៏មិនព្រមនៅស្ងៀមបានប្រកាសរំលាយគណៈកម្មការទាំងមូលស្នើឲ្យជ្រើសរើសតែងតាំងជាថ្មីដោយសំអាងថាលោកមានការគ្រប់គ្រងពីរាជគឺពីម្ចាស់សំណាក់ឆ្នោតឥឡូវខាងក្រុមម្ចាស់ឆ្នោតដែលថានឹងបានចេញសម្បត្តិអញ្ជើញទៅសមាជិកសហព័ន្ធទាំងអស់ឲ្យចូលរួមប្រជុំពិសេសនៅអាត់ឡង់តារដ្ឋ Georgia នៅថ្ងៃសៅរ៍ទី18កុម្ភៈចុងសប្តាហ៍ក្រោយនេះដើម្បីដោះស្រាយបញ្ហាបែកបាក់គ្នាព្រោះពួកអាកន្តោកវាកំពុងតែញញឹមញញែមបាទរីរាយក្អាកក្អាយដែលអាចធ្វើឲ្យខ្មែរក្រោមបែកបាក់គ្នាបានយ៉ាងងាយស្រួលកាលពីថ្ងៃមុនខ្ញុំបានសាកសួរទៅខាងក្រុម13បូក2នៅវិឡាថាតើគណៈកម្មការនឹងអញ្ជើញទៅចូលរួមប្រជុំវិសាមញ្ញលើកនេះឬទេខ្ញុំបានទទួលការបញ្ជាក់ថាសមាជិកគណៈកម្មការនឹងមិនទៅចូលរួមឡើយខ្ញុំសួរថាបើអីចឹងនឹងដោះស្រាយបញ្ហាយ៉ាងណាគេថាសំងំមើលបន្តិចសិនខាងគណៈកម្មការពុំបានចាត់ទុកលោកថាច់ងុកថាច់ថាជាសត្រូវឬស្អីនោះទេព្រោះស្រឡាញ់គ្នាដូចបងដូចប្អូនមកយូរហើយធ្វើការជាមួយគ្នានឹងក៏តាំងតពីអើយខ្ញុំថាចុះបើខាងអាត់ឡង់តាគេបង្កើតគណៈកម្មការនយោបាយបណ្ដោះអាសន្នមួយឡើងដើម្បីបន្តការងាររបស់សហព័ន្ធខាង Las Vegas ប្រាប់ថាចាំមើលសិនបើមានធនធានមនុស្សសូមអញ្ជើញលោកសមាជិកចាស់វសាដែលខ្ញុំជជែកជាមួយបានប្រាប់ថាធ្វើការមកក៏យូរហើយចង់ឈប់សម្រាកចាំជួយគេពីក្រៅទៅវិញក៏បានហើយចំពោះអំណះអំណាងដែលលោកយសរុនអនុប្រធានគណៈប្រធានាចារ្យនៃសហព័ន្ធបាននិយាយប្រាប់ខ្ញុំពីថ្ងៃមុនថាមានអ្នកគ្រប់គ្រងលោកថាច់ងុកថាច់ច្រើនជាពិសេសនៅត្រើយខាងកើតសហរដ្ឋអាមេរិកនោះលោកគណៈកម្មការ13បូក2បានប្រាប់ថាមិនពិតដោយថានោះទេលោកថានៅវីឡានៅ New Jersey នៅ Lowell Florida គេតាមខាង13បូក2រីឯនៅ North Carolina ក៏អ៊ីចឹងដែរគេទៅចូលរួមប្រជុំនៅ Atlanta មិនបានសេចក្តីថាគេតាមលោកថាច់ងុកថាញ់នោះទេគេក្រិនតែទៅស្ដាប់ទៅមើលតែប៉ុណ្ណោះបាទដូច្នេះត្រូវតែចាំមើលតទៅទៀតថានឹងមានផ្លូវចេញយ៉ាងណាសម្រាប់សហព័ន្ធដែលយើងទាំងអស់គ្នាស្រឡាញ់ហើយក៏សង្ឃឹមថានឹងធ្វើឲ្យពួកយួនវាឈឺក្បាលបានបាទបើសហព័ន្ធបែកជាពីរក្រុមនឹងជារឿងគួរឲ្យស្ដាយគឺមិនខុសពីទម្លាប់អាក្រក់របស់ខ្មែរយើងនៅតាមវត្តដែលឆ្លោះគ្នាដែលលោកសង្ឃឆ្លោះគ្នាជាមួយនឹងគណៈកម្មការឬគណៈកម្មការឆ្លោះគ្នាហ្នឹងគេតែងតែបំបែកវត្តបាទទៅសាងវត្តថ្មីទៀតធ្វើឲ្យវត្តខ្មែរនៅបរទេសមិនថានៅអាមេរិកនៅអឺរ៉ុបនៅអូស្ត្រាលីមានបរិមាណច្រើនតែមិនមានគុណភាពបាទគឺយើងមានវត្តច្រើនតែមិនអាចសាងសង់ឲ្យបានល្អប្រសើរអាចទាក់ទាញសមាជិកពីចំណោមប្រជាពលរដ្ឋម្ចាស់ស្រុកគេបានអរលោកនាងមេនស្ដាប់ជាទីគោរពរាប់អានមុននឹងជម្រាបលាខ្ញុំសូមអានឧបសម្ព័ន្ធរបស់សៀវភៅរឿងពីរបបផ្ដាច់ការមកប្រជាធិបតេយ្យបន្តបន្តិចទៅចុះបាទជិតចប់ហើយជិតចប់ហើយជាឧបសម្ព័ន្ធទៅហើយស្ដីពីមធ្យោបាយនៃសកម្មភាពអហិង្សាមធ្យោបាយសម្រាប់ការប្រឆាំងនឹងការណែនាំដោយអហិង្សាដែលសង្កត់ធ្ងន់គឺអហិង្សាការសម្ដែងជាផ្លូវការ1សន្ទរកថាសាធារណៈ2សម្បត្តិប្រឆាំងឬក៏ control 3សេចក្តីប្រកាសរបស់អង្គការនិងស្ថាប័ននានា4សេចក្តីថ្លែងការណ៍ដែលមានចុះហត្ថលេខា5ការប្រកាសអំពីការកើតទុកមិនសុខចិត្តនិងសកម្មភាពទៅអនាគត6ការធ្វើញត្តិ
ជាក្រុមតូចឬធំទំនាក់ទំនងជាមួយសាធារណជន7ពាក្យស្លោករូបគំនូរនិងរូបសញ្ញា8បដាផ្ទាំងផ្សាយនិងទំនាក់ទំនងតាមរូបភាព9ខិតប័ណ្ណនិងសៀវភៅ10សារព័ត៌មាននិងទស្សនាវដ្ដី11ថាវិទ្យុនិងទូរទស្សន៍12ការប្រកាសតាមការសរសេរលើមេឃឬក៏លើដីការសម្ដែងជាក្រុម13ការបញ្ជូនជាគណៈប្រតិភូ14ការធ្វើជាឲ្យរង្វាន់ផ្សេងៗ15ការតស៊ូមតិជាក្រុម16ការលើកបដាជាក្រុមនៅមុខកន្លែងការងារ17ការធ្វើការបោះឆ្នោតក្រៅផ្លូវការសកម្មភាពជានិមិត្តរូបសាធារណៈ18ការតាំងទង់ជ័យឬក៏ការប្រើពណ៌ណាមួយជានិមិត្តរូបអ្វីមួយដូចជាបដិបត្តិពណ៌19ការពាក់រូបផ្សេងៗ20ការបន់ស្រន់សូត្រមន្ត21ការប្រគល់ឲ្យវត្ថុជានិមិត្តរូប22ការស្រាតប្រឆាំងក្នុងទីសាធារណៈវ៉ាវ23ការបំផ្លាញទ្រព្យសម្បត្តិខ្លួនឯង24ការប្រើភ្លើងជានិមិត្តរូប25ការតាំងរូបថតមនុស្ស26ការគូររូបប្រឆាំង27រូបសញ្ញានិងឈ្មោះថ្មី28ការប្រើសំឡេងជានិមិត្តរូប29ការទៀមទាកាន់កាប់អ្វីមួយជានិមិត្តរូប30ការធ្វើកាយវិការចំអេះចំអាស់ការសង្កត់សង្កិនលើបុគ្គលបាទច្រើនហើយតែស្ដាប់ទៅក៏មិនជាបានស្អីដែរច្រើនពេកចាំបានទេមិនអញ្ចឹងនោះខ្ញុំអានទៅក៏ដូចជាអត់ប្រយោជន៍អ្វីខាតទៅពេលអស់លោកអ្នកនាងខាតពេលខ្ញុំដេកផងដូច្នេះសូមអេវ៉ាំងទៅប៉ុណ្ណេះចុះបាទចាំថ្ងៃក្រោយមកបន្តទៀតស្ដាប់លេងលេងបន្តិចបន្តិចទៅតែលោកវាជ្រាបចូលទៅក្នុងដួងចិត្តដួងใจអីខ្លះចង់ធ្វើការតស៊ូបដិវត្តឬស្អីហ្នឹងយើងមានវិធីបាទបាទហើយមុននឹងជម្រាបលាមែនទែនខ្ញុំសូមអរគុណលោកគៀងសមនពីរដ្ឋអូក្លាហូម៉ាដែលបានផ្ញើប្រាក់មកជួយវិទ្យុខ្មែរពិភពលោកតាមរយៈ PayPal បាទ20ដុល្លារសូមអរគុណបាទសប្តាហ៍ថ្ងៃមិនសូវមានចំណូលហើយស្អីមិនទេចាំមើលណាទីឆ្នោតក្រែងលោមានបាទសូមអរគុណមែនទែនហើយក៏សូមជ្រាបឱកាសនេះជម្រាបលាអស់លោកនាងមិត្តអ្នកស្ដាប់ទាំងអស់គ្នាដែលនៅតាមស្ដាប់វិទ្យុខ្មែរពិភពលោករបស់យើងបាទ